បងសំអឺចាំងទីបងឯងឆ្នាំនេះប្រើជីអីបានជាផ្កាក្តាប់អមម៉េះដង្កូវក៏មិនស៊ីត្រួយផ្កាហើយមិនខ្លោចខ្មៅថែមទាំងមិនហ៊ានជួតាមទួងទៀតនេះអូនទីអើយបងប្រើតែជីធម្មជាតិ PN ទេបងប្រើទាំងអាប្រភេទគ្រាប់កប់តាមគល់និងបាញ់ជីទឹក PN បំពន់ខាងលើជីទឹក PN នេះណាវាជួយការពារសត្វល្អិតនិងជំងឺដែលបង្កពីអាសន្នសើមប្រៃបានយ៉ាងមានប្រសិទ្ធភាពដូចបងទីឯងឃើញស្រាប់ហើយមិនតែប៉ុណ្ណោះទេណាក្រុមហ៊ុននេះណាមានអ្នកបច្ចេកទេសចុះជួយមើលឲ្យប្រឹក្សាគ្រប់ពេលវេលាទៀតអូហូគេច្បាស់លាស់ខ្លាំងណាស់អញ្ចឹងខ្ញុំគិតថាតំណែងតំណងទៅក្រុមហ៊ុន PN នេះប្រើតាមរងឯងដែរហើយព្រោះអីបងចាន់ទីខ្ញុំត្រួយក៏ខ្លោចផ្កាវាមកនឹងក៏រយដូចមិនបានផលសោះហ្មងក្រុមហ៊ុនហុយយន្ត Agriculture ផលិតនិងចែកចាយជីធម្មជាតិ PN PN មានប្រភេទជីគ្រាប់ជួយកែលម្អដីធ្វើឲ្យដីផុសធូរមានសំណើមជីទឹក PN ជួយបំប៉នដើមស្លឹកផ្កានិងផ្លែហើយជួយទប់ស្កាត់ការពារជំងឺនិងសត្វល្អិតចង្រៃម្សៅកំបោរ PN ជួយសម្លាប់មេរោគនិងកម្ចាត់ជាតិពុលក្នុងដីយ៉ាងមានប្រសិទ្ធភាពជីធម្មជាតិ PN ផលិតដោយស្នាដៃកូនខ្មែរដែលទទួលស្គាល់ដោយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ PN បង្កើតពីធម្មជាតិដើម្បីរក្សាធម្មជាតិទំនាក់ទំនងផ្នែកទីផ្សារទូរស័ព្ទលេខ016 406 111 071 257 11 11ទំនាក់ទំនងផ្នែកបច្ចេកទេសលេខទូរស័ព្ទ017 333 111 097 542 11 11គាំទ្រផលិតផលស្នាដៃកូនខ្មែរប្រើជីធម្មជាតិ PN សូមអរគុណ